ទី6ដល់7វិច្ឆិកានេះរដ្ឋបាលរិទ្ធនីភ្នំពេញមិនអោយមានប៉ូលីសឆោតផាកវិន័យច្បាប់ចរាចរណ៍ផ្លើគោកឡើយដើម្បីទុកឱកាសឲ្យសហសានុសាសទៅប្រឡងទុតិយភូមិបានតាន់ពេលវេលានៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2023យោងតាមការចុះផ្សាយរបស់ក្រសួងពរមានបានដឹងថារយៈពេល2ថ្ងៃគឺថ្ងៃទី6ថ្ងៃទី7វិច្ឆិកាឆ្នាំ2023នេះ អញ្ញាធរិកធនីភ្នំពេញបានធ្វើការណែនាំឲ្យកម្លាំងប៉ូលីសទាំងអស់ពិសេសកងកម្លាំងនៃអធិការដ្ឋាននគរបាលខណ្ឌទាំង14នៅក្នុងរិកធនីភ្នំពេញដែលខាតមិនឲ្យដាក់កម្លាំងដើម្បីរត់បន្តឹងច្បាប់ចរាចរណ៍ផ្លូវគោកនោះឡើយតែថែមទាំងជួយស្រួលចរាចរណ៍ដល់សហស្ថាប័ននោះសះបានទៅប្រឡងសញ្ញាបត្រមិញុំសិក្សាទុតិយភូមិបានទាន់ពេលវេលាខំទៀតផង ឯកឧត្តមការឆាយអភិបាលរងរាជធានីភ្នំពេញបានបញ្ជាក់បែបនេះក្នុងកិច្ចប្រជុំព្រี่ยมសន្តិសុខសวัสดิភាពព្រៀបចំការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិនៅព្រឹកថ្ងៃសុក្រ500ខែអាសត់ឆ្នាំថោះបញ្ញាសកពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2023នៅសាលារាជធានីភ្នំពេញឯកឧត្តមការឆាយអភិបាលរងរាជធានីភ្នំពេញ បានបញ្ជាក់ថាកិច្ចប្រជុំនេះក៏មានការចូលរួមពីអង្គភាពប្រចាំអង្គភាពស្រុកពករលួយ ACU និងតំណាងក្រសួងអប់រំយុវជននិងកីឡាព្រមទាំងអាជ្ញាធរក្នុងកងកម្លាំងទាំង14ខណ្ឌផងដែរកិច្ចប្រជុំនេះធ្វើឡើងដើម្បីពង្រឹងសន្តិសុខសម្ដាប់ធ្នាប់នៅមណ្ឌលបលងសំខាន់ឲ្យដំណើរការនៃការបលងនេះទទួលបានជោគជ័យនិងមានភាពនិងមិនមានភាពឆ្លោះឆ្លើយ អយ្យកោដំការឆែកក៏បានជំរុញឲ្យអាញាថខាន់ក៏ដូចជាកងកម្លាំងប្រដាប់អាវុធទាំងអស់ត្រូវពង្រឹងសមត្ថភាពបាទសវត្ថិភាពនៅក្របមណ្ឌលប្រឡងទាំងអស់ធ្វើយ៉ាងណាក៏ឲ្យមានបាទការឆោតល្វែងណាមួយកើតឡើងនៅពេលប្រឡងនោះអញាកញ្ញាថខាន់ត្រូវជොះពីនិត្យរដ្ឋបាលចំពោះមណ្ឌលប្រឡងណាដែលមានបងប្អូនបជាពូរដ្ឋស្នាក់នៅជាមួយមួយមិនត្រូវឲ្យដាច់ចឹង រហូតរហូតគ្មានសម្ដាប់ធ្នាប់នោះឡើយមន្ត្រីសុខាភិបាលរាធានីភ្នំពេញត្រូវដាក់ក្រុមគ្រូពេទ្យដើម្បីព្យាបាលក៏ដូចជាជួយសង្គ្រោះនៅពេលដែលមានប៉ះជនណាមួយមានបញ្ហាសុខភាពក្នុងពេលប្រឡងពាក់ព័ន្ធនឹងការផ្ញើកង់ម៉ូតូវិញឯកឧត្តមការឆែក៏បានណែនាំឲ្យយកបាទប្រឡងក្នុងពេលប្រឡង២ថ្ងៃនេះដោយរដ្ឋាការចំណាយទាំងនោះគឺរដ្ឋបាលរាធានីភ្នំពេញជាអ្នកចេញ សម្រាប់កងកម្លាំងប៉ូលីសទាំងអស់ពិសេសកម្លាំងប៉ូលីសនីអធិការដ្ឋានកោបាលខណ្ឌទាំង14គឺមិនត្រូវដាក់កម្លាំងរឹតបន្ទាំងច្បាប់ចរាចរណ៍ផ្លូវគោកនោះទេមិនតែប៉ុណ្ណោះថែមទាំងជួយសម្រួលចរាចរណ៍ដល់សោះសានុស្សិះបានទៅបន្លងសញ្ញាប័ត្រមជ្ឈមសិក្សាទុតិយភូមិនេះបានតរពេលវេលាថែមទៀតសូមបញ្ជាក់ថាការបន្លងសញ្ញាប័ត្រមជ្ឈមសិក្សាទុតិយភូមិនេះមានបេក្ខជនច្រោះឈ្មោះបន្លងសរុបចំនួនបាទ 135412អ្នកបាទការជិងឆ្នាំមុន9000បាទ9បាទសំទោ9277អ្នកស្រីបាទ73278អ្នកចែកជាបាទ227មណ្ឌលត្រូវជាបាទ5543បន្ទុក ក្នុងនោះបេតិកជនថ្នាក់វិទ្យាសាស្ត្រមានចំនួន41379អ្នកស្រី24789អ្នកបេតិកជនថ្នាក់វិទ្យាសាស្ត្រសង្គមមានចំនួន951033អ្នកស្រី48490សំឡេង89អ្នក ចំណែកគណៈមេប្រយោគនិងគណៈកម្មការផ្សេងៗដែលត្រូវចូលរួមក្នុងដំណើរការប្រឡងលើក្របដំណាក់ការមានចំនួនសរុប29525អ្នកក្នុងនោះមកពីថ្នាក់ក្ងោសចំនួន4126អ្នកនិងមកពីថ្នាក់រដ្ឋនីតិខាតមានចំនួន25000 បាទ399នាក់ដែលឡាយសម្រាប់រាធានីភ្នំពេញមានមណ្ឌលបន្លងចំនួន31មណ្ឌលនិងមានប៉កញ្ជនចំនួន25,835នាក់សម្រាប់អត្តបតពរមមេនេះក៏មានតែប៉ុណ្ណឹងសូមអគុណនិងសូមគោរពលា